សបកអ៊ុយស្ទ័រនៅខាងនេះបាទសបកអ៊ុយស្ទ័រដែលបងប្អូនយើងបរិភោគតែសាច់វាទេប៉ុន្តែសបកគឺនៅណាបងប្អូនទាំងគ្នាអញ្ចឹងសបកអ៊ុយស្ទ័រក៏ជាវត្ថុធាតុដើមមួយដ៏សំខាន់ដែលក្រុមហ៊ុនយន្តយកមកផលិតជាជីធម្មជាតិផងដែរបាទគ្រប់ជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំបាទសូមបង្ហាញវត្ថុធាតុដើមមួយចំនួនដែលក្រុមហ៊ុនយន្តយកមកផលិតជាជីធម្មជាតិដោយបងប្អូនយើងបានឃើញនៅខាងក្រៅខ្ញុំបាទគឺសបកលៀសបាទកោច្រើនមែនទែនបាទដូចភ្នំតូចមួយអញ្ចឹងបាទហើយសបកលៀសទាំងនេះគឺបងប្អូនរបស់យើងតែងតែបរិភោគហើយបាទបោះវាចោលទៅតាមដងផ្លូវហើយបើសិនជាបងប្អូនអ្នកនេសាទវិញនៅពេលដែលគាត់នេសាទបានហើយគឺគាត់យកតែលៀសណាដែលល្អៗទេហើយសបកលៀសដែលគាត់មិនយកនោះគឺគាត់អាចនឹងបោះចោលទៅលាវិញដែលបង្កឲ្យជាផលប៉ះពាល់ទៅដល់អ្នកដែលចុះលេងទឹកអាចមុតជើងហើយបងប្អូនរបស់យើងដែលបរិភោគនៅតាមដងផ្លូវដែលទុកដាក់មកបានត្រឹមត្រូវក៏បង្កជាផលប៉ះពាល់ទៅដល់បរិស្ថានហើយក៏អាចបង្កជាការមុតបាទជើងផងដែរបងប្អូនណាបាទអញ្ចឹងដោយសារតែឃើញបាទផលប៉ះពាល់ទាំងអស់នេះទើបក្រុមហ៊ុនហុយយុនបាទបានប្រមាណប្រមូលយកសបកលៀសបាទទាំងអស់នេះបាទដើម្បីយកមកផលិតជាធម្មជាតិហើយជាការចូលរួមក្នុងការថែរក្សាបរិស្ថានបានមួយចំណែកផងដែរហើយមិនត្រឹមតែសបកលៀសទេបងប្អូនណាបាទគឺមានទាំងសបកអ៊ុយស្ទ័រនៅខាងនេះបាទសបកអ៊ុយស្ទ័រដែលបងប្អូនរបស់យើងបាទបរិភពតែសាច់វាទេប៉ុន្តែសបកគឺនៅណាបងប្អូនទាំងគ្នាអញ្ចឹងសបកអ៊ុយស្ទ័រក៏ជាវត្ថុធាតុដើមមួយដ៏សំខាន់ដែលក្រុមហ៊ុនយន្តយកមកផលិតជាជីធម្មជាតិផងដែរហើយមិនត្រឹមតែបាទសបកលៀសសបកអ៊ុយស្ទ័រក្រុមហ៊ុនយន្តបានប្រមាណប្រមូលយកបន្លែដែរបងប្អូនរបស់យើងបោះចោលតាមទីផ្សារដែរអលុយអលុយនេះគឺត្រូវបានក្រុមហ៊ុនយន្តប្រមាណប្រមូលយកមកផលិតបាទជាជីធម្មជាតិដូចគ្នាផងដែរបាទអញ្ចឹងសរុបជារួមខ្ញុំចង់បញ្ជាក់បងប្អូនថាសម្រាប់ក្រុមហ៊ុនយន្តគឺបានចូលរួមចំណែកបាទយ៉ាងសំខាន់ក្នុងការចូលរួមថែរក្សាបរិស្ថានរបស់យើងអញ្ចឹងសម្រាប់បងប្អូនបាទអតិថិជនដែលគាំទ្របាទប្រើប្រាស់ជីធម្មជាតិរបស់ក្រុមហ៊ុនយន្តបងប្អូនទាំងគ្នាដូចបានចូលរួមថែរក្សាបរិស្ថានយ៉ាងដូចនេះដែរអញ្ចឹងសម្រាប់បងប្អូនទាំងគ្នាបាទប្រជាកសិករម្ចាស់ចម្ការទាំងអស់គ្នាបាទសូមបាងាកមកគ្រប់គ្រងផលិតផលក្នុងស្រុកបាទជីធម្មជាតិហុយយុនដែលជាស្នាដៃកូនខ្មែរហើយបងប្អូនយើងគ្រប់គ្រងជីហុយយុនដោយបងប្អូនយើងបានចូលរួមថែរក្សាបរិស្ថានយ៉ាងដូចនេះដែរអរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនអ្នកគ្នាដែលតែងតែនិយមបាទគ្រប់គ្រងនៅជីធម្មជាតិរបស់ក្រុមហុយយុនហើយបើសិនជាបងប្អូនយើងពេញចិត្តនៅវីដេអូនេះបាទសូមជួយចុច Like ជួយ Share ម្នាក់មួយផងដែរបាទសូមអរគុណ